ប្រាស់ពូជសុទ្ធល្អបានលក់ឲ្យបានថ្លៃទិន្នផលយើងច្រើនជំរាបសួរវីដេអូថ្ងៃនេះយើងមកចែករំលែកអំពីផលិតកម្មពូជស្រូវវិញ្ញាបនបត្ររបស់សហគមន៍លាជរីកចម្រើននៅក្នុងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់អញ្ចឹងយើងកុំឲ្យរងចាំយូរយើងចូលទៅក្នុងវីដេអូទាំងអស់គ្នាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះម៉ោងចុងក្រោយសង្ឃឹមថាអ្នកនរគ្នានឹងចូលរួមទាំងអស់គ្នាទៅហើយយើងឆាប់ចប់ខ្ញុំក៏ស្រូតដែររ៉ាបយកតែម្ដងណាមើលសុំតែដៃមួយមើលអរគុណអូខេជាដំបូងសូមជម្រាបសួរពុកម៉ែបងប្អូនអ៊ំពូមីងយាយតាមនុស្សម្នាងណែនាំខ្លួននេះណាក៏មានអត់មានអ្នកស្គាល់យទេខ្ញុំរៀងចង់ល្បីឈ្មោះហាត់សាយជាមន្ត្រីកសិកម្មឃុំលាជហើយក៏ជាតំណាងធ្វើបទបង្ហាញតាក់ទងជាមួយនឹងការបន្សុទ្ធពូជអញ្ចឹងជាមួយនឹងការបន្សុទ្ធពូជដំបូងមុនពេលដែលយើងចូលធ្វើការបទបង្ហាញតាក់ទងការបន្សុទ្ធពូជសូមសួរដល់អ្នកគ្នាមួយសិនតើហេតុអីបានជាយើងចាំបាច់ធ្វើការបន្សុទ្ធពូជហើយពូជដែលយើងបន្សុទ្ធហើយនឹងយើងយកមកប្រើវាមានអត្ថប្រយោជន៍អីខ្លះសូមឆ្លើយម្នាក់មួយមើលគិតថាបន្សុទ្ធពូជដើម្បីបានពូជល្អទុកប្រើនៅឆ្នាំក្រោយទៀតហើយដែលសំខាន់ណាចង់បានអាសុទ្ធទៅលក់ឲ្យបានថ្លៃចា Yes ចាពូជសុទ្ធល្អលក់បានថ្លៃមែនអត់ចំណុចសំខាន់ខ្ញុំគិតថាសំខាន់ជាងនេះគឺអាហ្នឹងហ្មងព្រោះដោយសារតែយើងអ្នកធ្វើកសិកម្មគ្រប់គ្នាគោលបំណងគឺយើងចង់ឲ្យទិន្នផលរបស់យើងកសិផលរបស់យើងគឺពិសេសលក់មកបានលុយច្រើនមែនអត់ចាអញ្ចឹងជាបច្ចេកទេសនៅពេលដែលយើងចង់បានផលិតផលកសិកម្មរបស់យើងលក់បានថ្លៃទាល់តែរបស់ហ្នឹងវាល្អមែនអត់ចាវាល្អយើងជាអ្នកដាំជាអ្នកផលិតទៅពេលដែលបានទិន្នផលល្អហើយយើងក៏សប្បាយចិត្តចំពោះអ្នកទិញដូចគ្នាដែរនៅពេលដែលគេមានលុយមកទិញផលិតផលរបស់យើងក៏គេចង់បានរបស់ល្អដែរមែនអត់ចាអញ្ចឹងការដែលយើងប្រើប្រាស់ពូជសុទ្ធល្អគឺទី1គឺចំណុចសំខាន់គឺយើងចង់បានលក់ឲ្យបានថ្លៃហើយលក់ឲ្យបានថ្លៃនឹងហើយមួយចំណុចមួយសំខាន់មួយទៀតនោះគឺទិន្នផលយើងច្រើនមែនអត់យើងលក់បានថ្លៃមែនឧទាហរណ៍ស្រូវលក់បាន1គីឡូ2000ប៉ុន្តែទិន្នផលមហាតាធ្វើបានតែ1តោនហ្នឹងចំណេញដែរមែនអត់ចាចំណេញហ៎វ៉ាវម៉េចអូសូមអបអរសាទរអញ្ចឹងនៅពេលដែលអ៊ំលក់ដីហើយយើងនឹងដាច់ទំនាក់ទំនងមួយគ្នាមែនទេព្រោះអត់មានដីទេយើងទៅជួបកសិករមិនកើតអត់ទេប៉ុន្តែបើសិនជាអត់មានដីច្រើនលក់ដីហើយទិញដីគេមកធុងស្នោមកហើយដាំតកួនក៏បានដែរយើងទៅជួបគ្នាទៀតណាឲ្យតែយើងស្អាតអូខេអញ្ចឹងចូលទៅមេរៀនហ្មងខ្លីៗអញ្ចឹងតកតងជាមួយនឹងគោលការណ៍ដែលយើងធ្វើការបន្សុទ្ធពូជមិនដែលយើងហៅថាពូជល្អពូជសុទ្ធល្អពូជដែលយើងធ្វើការបានបន្សុទ្ធហើយអញ្ចឹងទីនឹងមាន4ចំណុចទី1គឺគេសំដៅទៅលើពូជដែលវាស្អាតភាពស្អាតហ្នឹងមិនភាពស្អាតហ្នឹងគឺវាអត់មានលាយជាមួយនឹងក្របពូជដតៃគឺឧទាហរណ៍ថាបើសដែកតែសដែកមួយមុខទេសដែកដីតែមួយមុខអត់មានលាយគ្រុះលាយថ្មលាយសដែកបដោះអីចឹងទៅហើយបើស្រូវពូជការរំដួលគឺមានតែការរំដួលទេអត់មានពូជសែនក្អូបអត់មានពូជOMអីចឹងទៅហើយទី2តកតងជាមួយនឹងភាពសុទ្ធបន្ទុហ្នឹងអានេះគេនិយាយពីខ្សែស្រឡាយមានន័យថាដូចខ្ញុំនិយាយមិញចឹងថាបើសិនជាអាហ្នឹងវាជាពូជសែនក្អូបអញ្ចឹងខ្សែស្រឡាយដែលវាធ្វើមកប្រសុទ្ធមកហ្នឹងគឺខ្សែស្រឡាយរបស់សែនក្អូបតែម្ដងមិនមែនកាត់ពូជដូចយើងកាត់ចិនចេញមកកាត់ចិនជាមួយខ្មែរកាត់ឬក៏យើងអាមេរិកលាយជាមួយខ្មែរអីចឹងទេអត់ទេអាហ្នឹងគេនិយាយពីខ្សែស្រឡាយបែបហ្នឹងហើយទី3គឺតកតងជាមួយនឹងសុខភាពល្អមនុស្សដែលសុខភាពល្អធ្លាប់ដូចខ្ញុំអញ្ចឹងណាចាមានបលឹងដូចចំណាត
miên sầm rọ từ lôn đôi bong lọc chẳng chà cứ nằm bên này như lên sọc phiêu lỏ cứ sầm nào từ lớn mình miên chừng ngữ mình miên hà thôn chỉ môi năng sạch ật chẳng đây xanh xì buồnแต่ต้องจะมวยนั่งน้ำนองละอจังยืนสดละอหายยืนสกปรกละอหายจงกลอยไปดอกมาดอกอ่อนจ้ะจังสำคัญมวยเตี้ยน้องคือน้องดอกมันเลือกปีการสับเพียรอยเต๋ออันนั้นมันเตยยืนจัดตกทายจีปุยสดละอเตยจำนวนมวยเตี้ยแต่ต้องจะมวยนั่งจำนัดขณะกระปุยเสือยืนใจเจียปรำตีมวยคือปุยตีมวยคือปุยตุ่มเรือปิตูตีปีคือปุยครึตีใบคือปุยจอมเป็นจีนังตีบ้วนคือปุยเป็นยังมันหนักมัดให้นังตีพรำคือเสือจำในยืนแต่มาดองสกอร์เสืออยู่ในอ่ะอ๋อสมันอัดสกอร์บอลสกอร์ก่อนไปโยนเลยเป็นอะไรยังช่องผลัดเสืออยู่ในคือยังย่อปุยเป็นยังมันหนักมัดดำใบย่อมาผลัดเสือจำในก้นหนับเพียบอ่ออันนั้นมันยังหายทาสระก้นหนับเพียบละอ้อลวกมันคล้ายยังจะโบเกใจจังมาได้แล้วไปแต่ยังสะอาดจะโบเกใจจังเหรอเมื่อยังสะอาดแล้วตอนสกอร์รู้จีดเกใจจังเห็นไหมไปได้ไปซ่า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 มาได้โอ้อดมันดับต่อสำหรับมอซื้อสะอาดไหมได้แต่ก่อนเข้าจ้าจังจีตู้tử nó bé đây dân sầm rọt sạch cứ bố nè chạy chọn hai được kia này cho nó bé đây dân trong phần lịch sử trên đây đại lọ cứ dân trâu do pui bây giờ bạn đọc bạn pui sọt lọ đây dân giấy muốn nâng pui sọt nâng chẳng sầm rạp nè trong cả sự co đi con hạ cùng đại quan phần lịch chia sử pui đại dân hai tha pui bây giờ bạn đọc bạn đôi hạ cung nơi khang nhom chẳng cứ quan phần lịch pui sợi bây giờ bạn đọc bạn pui cha hạ cung môi nhom cứ phần lịch sợi ca đồng đua trong clip thế này trong clip hạ cung này là sợi ca đồng đua chẳng clip pe nếp sập sai đi tới và sân chia nơi không mong thôn ngọc ném miên đồng rơi ca pui sợi ca đồng đua chẳng ai tẹt to tên bị hạ cung mong pui nhom bàn đôi xa năm muốn năm bị vòng phải bốn dương ban sầm luôn tính pui pi anh có cả nó nhân tính pui san có hay cả miêu ca làm đua đài hay đôi chia năm nấy sầm lập năm nấy nơi hạ công nhóm miên ca làm đua nơi hạ công nơi khang công phải là pui nơi khang chi vá miên san cổ xô mùi chấn nhưng cái ta năm nấy dương thằng ai tính nơi non khai dương tông chỉ mới nó chỉ là hạ pui nhung sông clay phần nắng làm bây dương chăm ăn để nhắm bái cho nên cho nênตอนแต่ตองช่วยนั่งไปใจกันเต้ในการผลิตปุยเสือแต่มาดองจังการผลิตปุยเสือนั้นยังมีตั้งอ้างมีบุญจำนวนนี้เบี้ยมันข้อไอปีการแต่ไปใจกันเต้โครงการเฟื่อสายเสือจะไหนยังทอมันอาเต้มันแต่เบี้ยมีจำนวนมวยได้พลายนั้นคือแต่ตองช่วยนั้นพันการของการผลิตปุยให้นั่งเอาไว้ในยมกระทาพันให้พลายนั้นคือแต่ตองช่วยนั่งการกำนัดปุยเลี้ยนังกัดปุยเลี้ยได้ชี้จำนวนสำคัญโครงการผลิตปุยแต่ต้องอยู่ในการเพิ่มพันการโครงการผลิตเรื่องตระดังสันทาอุติหอในดำบันบ่อหย่อมในสกพงกวานเพียชราการสกอก่อนโจจิตเพื่อใส่ปุยเก๋จะโดยยืนในย่อมก็เพื่อปุยใส่การรำรัวชราสันก็โอบอัดเซอร์เมียนเตะเมียนนั้นแต่ติดตัวใส่ประกันแบบนั้นโดยเชียâm đây chẳng có con phơi đó người ta có tên pui pi để po ấy chẳng từ còn thế phía cha đại con phơi sơi nó cứ dân tịch chỉ phía cha con phơi cả làm đùa để cho này hai ban chia hạ cùng có phải là pui cả làm đùa đôi nơi khang bà can cứ phía cha này mà nó cứ phơi sơi mình bà can ở đây cha một con phơi ban cha đó hay chẳng cứ con này nó chả bà rắm phơi pui sang cổ tràn đôi nơi khang chỉ vá hay nơi khang te rong còn miếng thơ pui sang cổ đài chả ní cứ chia tẹt to chỉ muốn nâng can thơ pan can nâng can chơi pui ta nhớ
cua tài thơ pui mùi nà thơ hai sầmรับthơ con ấy hai có sầmรับlụa tờ ao cả con đấy nơi chung mình như nâng đài chấm nứt bị xe mũi tiền đây em cất ha bia sầm khánh cà phơ là cái cam pui bia chấm nánh trong mấy pui đây xa tại cà phơ là cam pui nhưng ấp trừ ca chấm nái đây tràn tể hay mà xin như dân thơ pui đây tràn đây thông còn giờ anh mình là tập hiệp không cà phơ mà này nhưng cái thế chia bắp bị sao tràn bồng phật tại mà đó nó cứ ai mà cua xa thơอย่างtràn cứ trăm pi hạt ấy phần này bị pro mấy pro cà phơ pui ní cứ dân từ miền ca nghe tràn để dân từ thơ ô tô ho tha thơ sơ chỉ này thầm ná có dân pro dân tại đại chi mẹ tham mà bay đầm nà ca ô tô ho chân từ băng năm ấy chân từ bát tát từ lúc mà ca thơ pui ní vẫn như từ miền ca nghe tràn này dân từ thơ ô tô ho tôi chia sài dương cứ mình ai miền smile sài dương mình ai miền sạt lở tràn bộ đề sản nắng việt tệ tông môi nắng cáเป็นนิดnơiคนเพียบระบอกกรอบปูนแต่ชนให้มีการงี้ชนะในยังเตอร์เฟอร์ให้พิชนะคือเฟอร์ดังใดติดจังนั้นจังให้บานเชียมันเลยตึกจัดเอาเฟอร์ชนะเตะชนะมันพอดตายตรมตาปีหัดไอ้บานหายหรือก่อนมารัวซาตามาหัดไอ้เตอร์ให้ไม่บานยังจังเอาเฟอร์ชนะให้ไปได้เสือปุ้ยเป็นทางยังเฟอร์เสือปุ้ยยังชนะก็ปุ้ยตะเจเราต้องมาหัดตามาไปซ้อในสายกงย้อมเฟอร์ออนแต่60 กิโลเตะหัดตาปุ้ยก็เฟอร์ออน60 กิโลเตะในสายก็สตุงได้ก็สตุงให้ยังบ้านตลอดพามาไว้บ้านบุญตาวแต่บุญตาวเฉียงจังยังกระตือรือร้นให้ยังลวกจีปุ้ยให้ยังกุนจีลอยตื้อก็ไทยยังลวกจีปุ้ยยังไทยยังลวกเสือจะไหนทำนะจังนั้นโจมันเอาจนหน่อยนี้คือไอ้เนี่ยยมสกัดงงคือยมสกัดตัดปีจนหน่อยนึงเต้แต่ยมกระทาเวียสำคัญให้เซ็งเตี้ยก็เวียโดยแต่นั่งยืนเพื่อเสือจะไหนทำนาในการถ่ายตอมตัดการดักจีการทำกระโปรงตาจากได้ไอ้เซ็งหนึ่งโจตาจนหน่อยมวยเตี้ยได้ยมจังกัดงงนั่นคือจนหน่อยตีมใบแต่โตจมวยนังการกับน็อตปุยเลี้ยนังการกัดปุยเลี้ยจังจังสู้ตลอดตัวนั้นเอาเรียกเป็นทาแต่ยังกระทายังกับนัดปุยลีโดยไม่คลาแล้วตัวhọแต่ยังผลิตปุยเสือสานกับอบโซนมวยแต่ยังกระทาปุยลียังหนึ่งไอเจียเสือไอคลาเจียไว้คลาใจยังมือหน่อยพนักสวยไอ้เด็ดมือเลยพนักปาดได้จ้าเสือดอดสมาanh không kê anh này ai biết nghe bây giờ thưa pui sợi xanh của ô son môi chẳng sợi ấy đẹp không bị xanh của ô son môi pui lên rồi mày nói sáng ngày pui lên á liền chà đang ngày nghe bạn nặng chẳng tệ tông cho môi nâng cam đại dương cắt pui liền chẳng ca cắt pui liền không mà vật chỉ vật này ca thơ pui bọn nhớ cứ dân trời cắt chùm luôn bay đòn bay vẹt tìm muối cứ dân cắt nơi pe đại đầm nạ cao bay cùng dân cắt nơi đầm nạ cao bay cùng của hai ấy và sân chia pui những việc khó khăn chẳng nơi đầm nạ cao bay cùng nâng bia và con chia mơ khơi nơi phiếp khó khăn nè miền bờ sau thơ sái thọp đằng này khó khăn em à khó khăn em mày khla miệt thống chà đọc clay vàng cho nó tim mùi cứ dân anh mơ bị phiếp khó khăn này sơ bán đòi ca mơ lơ đau tiệp khổ chúa đông màu khó khăn hay dương mơ bị tùm rung sạc ấy cứ dương mơ mất cứ khó khăn mà đại mang tới cho rung cắt bụi ly là cả ngày muốn và mẹ mang cho rung cắt bụi ly chân trẻ tràn trẻ ớt trẻ phải cắt nó đang khó trời không ta cắt tao ớt miên khôi đang cắt đã rồi
ចំណុចមួយទៀតក៏យើងអាចកំណត់សម្គាល់បានដែរគឺបើយើងពិនិត្យមើលទៅប្រភេទស្លឹកស្រូវតាមប្រភេទពូជមួយគឺមានភាពខុសគ្នាមានភាពស្រូវខ្លះមានស្លឹកធំស្លឹកទូចហើយរាងក៏ខុសគ្នាដែរហើយពណ៌ក្នុងនេះគេសម្ដៅឲ្យយើងមើលពីប្រភេទពណ៌ស្រូវមួយវាមានឆ្នូតខំខ្លះគឺខៀវសុទ្ធតែម្ដងចឹងហើយមួយទៀតគឺប្រភេទដើមបើសិនជាពូជនឹងខុសគ្នាការបែកគុំវាខុសគ្នាដែរដូចជាបាននិយាយមិញហ្នឹងចឹងគឺពូជខ្លះវាបែកមកបានយ៉ាងច្រើនបំផុត5ដើម10ដើមឧទាហរណ៍តែពូជខ្លះទៀតបែកមកបានច្រើនជាងនឹងលើសទៅដល់5ដល់20ពូជខ្លះបែកមកបានតែ5ដើមទេអត់មានលើសទៅណាទេបានតែប៉ុណ្្នឹងទេចឹងណាហើយមួយទៀតគឺយើងមើលពីកម្ពស់ឬក៏ទំហំនៃថ្នាំងស្រូវប៉ុន្តែអានេះនៅពេលដែលយើងដើរកាត់ជាក់ស្ដែងខ្ញុំមិនបានទៅប្រឌិតហ្នឹងទេគ្មានតែមានពេលមើលទេដើរជន់ផុកផងអីផងមើលទៅស្លឹកអាណាខុសគ្នាហើយបើគេបែកវាមិនតាន់បែកអាហ្នឹងដឹងឲ្យយើងកាត់ហើយចឹងណាអញ្ចឹងតើតើជាមួយនឹងកាត់ពូជលាយហ្នឹងគឺយើងធ្វើទៅ3ដំណាក់កាលដំណាក់កាលទី1ដំណាក់កាលបែកគុំដំណាក់កាលទី2ដំណាក់កាលចេញមុនពេលចេញផ្កាណាហើយនឹងចេញការចេញគួរហ្នឹងហើយនឹងដំណាក់កាលទី3មួយទៀតគឺការនៅដំណាក់កាលដាក់ម្សៅអញ្ចឹងនៅពេលហ្នឹងគឺយើងអាចមើលឃើញបើសិនជាពេលដែលវាបែកគុំយើងមើលអត់ទាន់ដឹងពីភាពខុសគ្នាប៉ុន្តែនៅពេលដែលចេញផ្កាមកយើងអាចមើលដឹងមកដំណាក់កាលទៀតដែរព្រោះដោយសារតើស្រូវប្រភេទខុសគ្នាវានឹងចេញការយឺតជាងគ្នាខុសគ្នាអញ្ចឹងទៅហើយនឹងមួយទៀតដល់ពេលដំណាក់កាលចេញដាក់ម្សៅយើងកាន់តែដឹងច្បាស់ហើយយើងអាចមើលឃើញដល់ក្របស្រូវតែម្ដងវារៀងវាខុសគ្នាពណ៌នៃស្រូវរបស់យើងនឹងក៏ខុសគ្នាដែរតកតងជាមួយនឹងការកាត់ពូជលាយនេះខ្ញុំមានប៉ុណ្ណឹងហើយអីដែលចុងក្រោយដែលខ្ញុំចង់បង្ហាញមួយទៀតនោះគឺតកតងជាមួយនឹងគោលការណ៍នៃការកំណត់ក្នុងការផលិតពូជតើវាមានគោលការណ៍អីខ្លះក្នុងការកំណត់ថាពូជស្រូវដែលយើងផលិតហ្នឹងគឺវាល្អហើយអាចយកទៅប្រើប្រាស់បានអូបានជំនួយការដល់ស្រស់សង្ហា2នាក់កាន់ផ្ទាំងឲ្យអញ្ចឹងអ្នកនរគ្នាយកចិត្តទុកដាក់មើលផ្ទាំងនេះណាកុំឲ្យមើលតួណាចាត់ទុកពីណានេះជាបកគោទសអញ្ចឹងការកំណត់ស្តង់ដារគុណភាពក្នុងការផលិតពូជនៅលើទីវាលអញ្ចឹងក្នុងនេះគឺដាក់3ប្រភេទប៉ុន្តែសំខាន់ពូជដែលយើងភាគច្រើននៃការកគាត់ផលិតគឺគាត់ផលិតប្រភេទពូជវិញ្ញាណបានអាបត្តិនេះអញ្ចឹងតើតោងជាមួយនឹងកម្រិតនៅលើពូជលាយកម្រិតពូជលាយគឺយើងអាចមានដែរក៏ប៉ុន្តែគឺមិនឲ្យលើសពី3ដើមឬក៏3គួរទេមានថាបើយើងធ្វើសែនក្រូបអានេះគឺគេគិតក្នុងផ្ទៃដី1ម៉ែត្រការ៉េឧទាហរណ៍1ម៉ែត្រការ៉េអញ្ចឹងនៅពេលដែលគេទៅពិនិត្យមើលក្នុងដី1ម៉ែត្រការ៉េហ្នឹងមានពូជលាយដែរក៏ប៉ុន្តែគេអត់ឲ្យលើសពី3គួរទេបើសិនជាច្រើនជាង3គួរអញ្ចឹងស្រែដែលផលិតពូជរបស់យើងហ្នឹងធ្លាក់ហើយអត់ជាប់ទេហើយមួយទៀតតកតងជាមួយនឹងស្មៅហាមឃាត់ចឹងស្មៅហាមឃាត់ពិសេសដែលផលិតកម្មពូជហាមឃាត់គឺមាន3សំខាន់គឺស្មៅ3ក្បាលស្មៅកតុយកង្កោកនិងកក់ឆាត់ធំអញ្ចឹងស្គាល់ហើយណាបើស្គាល់ទេចាំទៅ search Google ថែមស្មៅចង្រៃហ្នឹងគឺគេមិនឲ្យលើសពី10ដើមឬក៏10គួរមានន័យថាក្នុង1ម៉ែត្រការ៉េហ្នឹងអញ្ចឹងបើសិនជាក្នុង1ម៉ែត្រការ៉េស្រែយើងមានលើសពី10គួរឬ10ដើមហ្នឹងក៏យើងធ្លាក់ដែរអត់ជាប់ជាពូជស្រូវពូជទេអូសំទោស10ម៉ែត្រការ៉េហើយមួយទៀតតកតងជាមួយនឹងជំងឺហាមឃាត់សម្រាប់ពូជស្រូវដែរគឺយើងមាន3ដែរគឺទី1ជំងឺ blast អុចត្នោតហើយនឹងរលាកស្ទប់ស្លឹកមានសម្គាល់ឃើញថាពុកជំងឺ3នេះជាជំងឺប្រភេទអីហ៎ចាមកកឡើងដោយផ្សិតអញ្ចឹងនៅពេលដែលស្រូវរបស់យើងមានប្រភេទជំងឺទាំងអស់នេះអញ្ចឹងវានឹងបណ្ដាលឲ្យឆ្លងទៅដំណាក់កាលមួយទៀតដូច្នេះហើយបានជាវាជាប្រភេទជំងឺដែលហាមឃាត់នៅក្នុងផលិតកម្មក្របពូជចាសូមអរគុណក្តៅមួយចា
តែតើនឹងបត់បង្ហាញខ្ញុំសុំខ្លីៗបែបហ្នឹងហើយបើមានសំណួរអីអាចសួរបានហើយកុំសួរច្រើនពេកដល់មកញ៉ាំបាយហើយ ពូជស្រូវដែលយើងថាយកធ្វើពីអត់បានទៅជំងឺផ្លាស់ហើយដល់ស្នត់តែបើយើងមើលទៅលើស្រែកសិករទូទៅវាតែងតែមានជំងឺនឹងមកជាប់រហូតអានេះ តែតើជាមួយនឹងជំងឺវាមានខ្លះនៅតាមនៅក្នុងក្របពូជដែរប៉ុន្តែវាស្ថិតនៅក្នុងការកំណត់របស់បានបត្តិចឹងក្នុងនេះមានន័យថាគេមិនឲ្យលើសពី 50% នៃផ្ទៃដីនៃការផលិតសរុបឧទាហរណ៍បើយើងស្រែយើងធ្វើពូជចំនួន1ហត្ថតែបើមាននិយាយកន្លះហត្ថមានជំងឺហើយអញ្ចឹងអានឹងអត់ជាប់ទេ ទៅមើលទឹកជា 50% យ៉ាងណាចាមួយទៀតតកតងជាមួយនឹងជំងឺផ្សិតនៅពេលដែលយើងធ្វើសិតយកពូជមកយើងផលិតជាស្រូវចំណីអញ្ចឹងនៅដំណាក់កាលស្រូវយើងលូតលាស់វាបើសិនជាវាកើតជំងឺផ្សិតយើងអាចបាញ់ថ្នាំដើម្បីព្យាបាលការពារបានសុំមួយបាទពូជនិយាយបានបាត់ជាសម្រាប់ផលិតស្រូវចំណីមែនទេតែបើសិនជាយកស្រូវចំណីហ្នឹងទៅប្រសពពូចម្ដងទៀតតើគុណភាពរបស់វាអាចដូចទៅនឹងនិយាយបានបាត់ដែរអត់តទៅជាមួយទិន្នផលដែលយើងធ្វើវានៅឆ្នាំបន្ទាប់តកតងជាមួយនឹងស្រូវពូជដែលយើងយកមកធ្វើស្រូវចំណីយើងអាចធ្វើបាន3ដងក្នុង3សា3កាដៀវហើយកសិករចំណាំនិយាយថា3កាដៀវអញ្ចឹងយើងយកពូជវិញ្ញាបនបត្រមកយើងអាចធ្វើស្រូវចំណីបាន3ដងគុណភាពក្របពូជការធន់ជាមួយនឹងជំងឺឬក៏សត្វល្អិតអីផ្សេងហើយនឹងទិន្នផលវាអត់ខុសគ្នាទេក្នុង3ដំណាក់3ហ្នឹងប៉ុន្តែបើសិនជាយើងធ្វើលើសពី3អញ្ចឹងស្រូវរបស់យើងនឹងថយចុះទាំងគុណភាពទាំងការធន់ជាមួយនឹងជំងឺសត្វល្អិតផ្សេងមានសំណួរអីទៀតទេបើអត់ទេយើងផ្ទះដៃចប់ចាសូមអរគុណ